សូមណែនាំរបស់លេងថ្មីជាមួយនឹងរថយន្ត Ford Ranger បាទមិន XLT នេះទេបាទសម្រាប់ Ford Ranger Wildtrak បាទនេះគឺពណ៌ខ្មៅនេះឯងពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះបូម King សម្រាប់រថយន្ត Ford Ranger Wildtrak 2023បូមនេះគឺបូម Mark King ពុកម៉ែបងប្អូនស្រឡាញ់ Hotbit fan Hotbit ដាក់ Hotbit ទៅតែបើដាក់ King ក៏បានដែរគ្រាន់ថាដាក់ King យើងចាយរៀងក្រាស់ជាង Hotbit បន្តិចគុណសម្បត្តិគឺអត់ស៊ីដាច់ Hotbit ប្រហែលទេបាទហ៊ាននិយាយចឹងតែម្ដងតែសម្រាប់មួយគឺនេះគឺគាត់ធ្លាប់ប្រើ brand ផ្សេងហើយតែអត់ត្រូវចិត្តចឹងក៏គាត់ប្រើជាមួយនឹងបូមនេះវិញបាទគាត់ប្រើ King នេះវិញបូមមុនគឺដោះចេញបាត់ហើយបាទតែមិន Hotbit ទេបាទឥឡូវគឺគាត់ដាក់ King បាទនេះហើយរួចរាល់ហើយនេះបូមផ្នែកខាងក្រោយជាប្រភេទបូមដែលយើងប្រើលេខកាច់បាទផ្នែកទៅចែនបាទហើយរួចរាល់ហើយនេះផ្នែកខាងក្រោយនៃខាងស្ដាំគូតគាត់បញ្ញាប់ទៅមណ្ឌលគិរីយប់នឹងយើងរៀបចំឲ្យគាត់ទៅហើយទោះបីជាល្ងិតតិចតួចក៏ដោយក៏យើងត្រូវតែដាក់ឲ្យគាត់ហើយរួចរាល់ដែរបាទនេះហើយរួចរាល់ហើយអរគុណពុកម៉ែបងប្អូនអ្នកគ្នាដាក់ King ក៏បានដាក់ Hotbit ក៏បានតាមបេះដូងស្រេចតែពុកម៉ែបងប្អូនស្រឡាញ់អរគុណ។